ជំរាបសួរអ៊ំ សួរ ពីលេខ1ដល់លេខ15អ៊ំចង់បានលេខប៉ុន្មាន 15 15ប្រយ័ត្នអីផ្សេងអ៊ំ អត់ដឹងប្រយ័ត្នអីហងគាត់ថាចាំបាន15ចាំ បើសិនជាអ៊ំយកលេខ15អ៊ំឲ្យខ្ញុំ150,000 អត់លុយ150,000ហង ចុះអ៊ំមានប៉ុន្មាននៅក្នុងខ្លួនចុះ 30000 មាន30000ទេបានសុំ30000ក៏បានដែរអ៊ំខ្ញុំសុំ30000ហ្នឹងអ៊ំណា បាទអត់ឲ្យតាឲ្យទាំងអស់ ហេតុអីមិនអ៊ំឲ្យខ្ញុំ ហើយចាំបើសុំឲ្យមិនឲ្យទៅទៅមកទៅមកឲ្យទាំងអស់ទៅ មែនទេមែនអ៊ំអ៊ំឲ្យខ្ញុំមែនទេ ឲ្យមានទេ ខ្ញុំយកទាំងអស់ យកទៅយកទៅ ខ្ញុំទៅមែនទេអ៊ំ យកទៅ យក30000ហើយ3នេះខ្ញុំសុំដែរ បាទ តែអ៊ំមកបានទេទាំងអស់ អត់បានទេទាំងអស់ដើរផ្ទះវិញ ខ្ញុំទៅមែនទេខ្ញុំឡើយអ៊ំទេ អេឲ្យតែមានទេបើថាសុំឲ្យតែមានទេអត់មានទេអត់មានថានិយាយលេងនិយាយសើចទេ ខ្ញុំទៅតាមផ្លូវនេះ បាទទៅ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  តាំងពីប៉ោងទៀតអ៊ំ បាទទៅទៅ អ៊ំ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  ទៅទៅឆ្ងាយទៅ តែឆ្ងាយហ្មង បាទទៅឆ្ងាយហ្មងមកមកវិញមក នេះហៅអ៊ំហៅខ្ញុំមកវិញមែនទេ បាទមកវិញ លេខ1ដល់លេខ10អ៊ំយកលេខប៉ុន្មាន លេខ10 ខ្ញុំចង់មួយថ្ងៃពេញហ្នឹងអ៊ំរកបាន30000 30000 ខ្ញុំគាត់នឹង10អ៊ំនឹងទទួលបានពីខ្ញុំ30ម៉ឺន30ម៉ឺនជួយខ្ញុំសូមជូនអ៊ំ បាទ បាទ30ម៉ឺនរៀលអរគុណច្រើនមែនតើអរ គុណ យកកាហ្វេខ្ញុំសូមជូនអ៊ំមួយកញ្ចប់ទៀតអរគុណច្រើនមែនតើ អរគុណ បាទសាធុសាធុខ្ញុំសូមអរមួយណាណៅអរគុណច្រើនអូនអរគុណច្រើនជំរាបសួរខ្ញុំសូមសួរមួយមក ព្រោះមិនសួរទៅ អ៊ំដែរទទួលភ្ញៀវជិះពីនេះទៅខេត្តទេ អូអត់មានទេនេះទៅខែ នេះទៅកំពង់ចាម ទៅ អ៊ំយកមក ចាមកំពង់ចាម បាទ សណ្ដានចិត្តក្មួយឲ្យ ចុះបើខ្ញុំឲ្យ10000នេះអ៊ំទៅ តែសណ្ដានចិត្ត តែឥឡូវមកខ្ញុំឲ្យអ៊ំ5000 ឡើងមក អ៊ំមកចើបង អត់ ទៅដល់អ៊ំ បាទទៅហើយ អ៊ំនិយាយលេងទៅមួយថ្ងៃពេញហ្នឹងអ៊ំរកបានប្រហែលហើយ មួយថ្ងៃពេញហ្នឹងអ៊ំរកបានស15000 15000 15000ផាត់ហូបផាត់ចាយហើយ មួយមួយបានប្រហែលពាន់ មកមកយើងកាល3000យើងកាល2000មកនៅចិត្តល្អវាឲ្យបាន5000ឬ10000នេះទៅអាហ្នឹងចំមកចិត្តល្អ សុំសួរអ៊ំមួយ ព្រោះមិន លេខ1ដល់លេខ10អ៊ំឆ្លាញ់លេខប៉ុន្មាន ខ្លាំងលេខ1 អ៊ំឆ្លាញ់លេខ1វិញ ជំនាន់អ៊ំរៀនទៅជាប់លេខ1ល្អថ្នាក់លើគេ សឹងតែលំហាត់ណាបើសិនជាយើងធ្វើបាន10បន្ទុក បាទ ល្អ 10ល្អទេ បាទចង់បង្ខំចិត្តអ៊ំយកលេខ10យកលេខ10អ៊ំណា ខំមកយកលេខ10យកលេខ10ហើយ យកលេខ10អញ្ចឹងបើអ៊ំរករកបាន15000មិញអ៊ំយំនឹងគុណនឹង10ជូនអ៊ំ គុណ10ជូន បាទ អរគុណ សូមជូនអ៊ំ6 10ម៉ឺន អរគុណច្រើនវែងសប្បាយណាស់មួយណា សាធុសាធុសាធុ បាទឲ្យទុកហើយណា ខ្ញុំឲ្យអ៊ំមែនតើអរគុណច្រើនអ៊ំ អរគុណ ហ្វេសូមជូនអ៊ំមកចប់ អរគុណបាទ កាហ្វេយកអ៊ំតែមកសេមែនអត់ទេមកណែក្នុងខ្លួនអនឡាញមានលុយបាន អត់មានអត់មានច្រើនទេបង អញ្ចឹងមានន័យថាអនឡាញមានលុយនៅក្នុងខ្លួនហ្មង បាទ តែដៃមួយហ្នឹងនេះមែនតើហ្មងតែជាលុយក្នុងខ្លួនអនឡាញមានប៉ុន្មានមកគុណ10ហើយបងឲ្យអនឡាញឥឡូវមានលុយនៅក្នុងខ្លួនហើយចុះ ដល់ខ្លួនដូចខ្ញុំនិយាយ ចឹងក៏អត់ដែរណានេះមកយកមួយណា នេះបងបត បងអានេះមួយអរគុណច្រើនអូនចូលរួមសោកស្ដាយដែលបានលុយ អត់ទេបងอย่าឲ្យក៏បានកាហ្វេ free ដែរ អឺ Yes ដែលផលិតផល Yes គឺមានទឹកផ្លែឈើនិងទឹកសណ្តែកដែលបងប្អូនតែងតែស្គាល់អញ្ចឹងថ្ងៃនេះចង់ប្រាប់បងប្អូនថា Yes គឺមានផលិតផលផ្សេងទៀតមានដូចជាកាហ្វេ Yes ដែលមានពីររសជាតិ Espresso និង Ice Latte និងទឹកដោះគោជូរ Yes សម្រាប់បងប្អូនកុមារកុមារក្មេងៗមនុស្សធំក៏អាចញ៉ាំបាននិងទឹកដោះគោ Yes មកមកហើយនឹងត្រីខកំប៉ុងយ៉ូសដែលផលិតពីត្រីសាឌីនពិតពិតទឹកដោះគោជូរមកមកកាហ្វេត្រីខអញ្ចឹងបងប្អូនកុំភ្លេចជួយគ្រប់គ្រងទាំងអស់គ្នាប៉ុណ្ណាមែនទេមកនេះអើអេមកមកមក